15,000 1គីឡូ15,000ចាជ្រលក់ថ្នាំក្របតូចបងអូនណាចា។ មីអូនដែរលក់ត្រេន ត្រេនខាងកំពង់ចាមបងអូនណាចាត្រេនមេមត់បងអូនណាចា។ អីត្រេនមេមត់ចុះបើអញនៅមេមត់ហ្នឹងឯងអញមិនតន់មានឃើញអាណាគេលក់អីផងខ្ញុំនៅមេមត់ប៉ុន្តែមិនតន់មានទុរេនទុំទេ។ បាយក្តាំងមានអូនបាយក្តាំងមានណាមកកញ្ចប់5000អូនយក10ក៏ទៅ10000ជូនទេប៉ុណ្ណាចាអីគេហ្នឹងបងម្នាក់ស្អីគេសាវឌីខមមិនគេទុរេនមេមត់គ្មានទេខាអូនបង admin បង admin ជួយប្លុកម្នាក់នេះចេញបងបងមានតំពាំងបាយជូរក្រៀមតែមានអូនអានៅអាមេរិកអូនទិញមកកំប៉ុង50ដុល្លារជាងទិញក្នុង page បងមកកំប៉ុង2រៀលណា3000លុយខ្មែរ។ មើលមើលលែងឃើញចឹងសង្ស័យប្លុកអញចោលបាត់ហើយនេះថ្ងៃសង្ឃឹមចាំអញ chat ទៅ Telegram ទៀតទៀតសួរអូនអូនឯងលក់ត្រេនខាងមេមត់ហ្នឹងមែនហើយមិនខ្ញុំនៅមេមត់មិនអត់មានត្រេនលក់ហើយខ្ញុំ comment មិនក៏ប្លុកខ្ញុំចោល។ បាត់ live ភ្លាមភ្ញៀវ chat មកភ្លាម។ អូនឯងលក់ត្រេនខាងមេមត់ហ្នឹងមែនហើយមិនខ្ញុំនៅមេមត់មិនអត់មានត្រេនលក់ហើយខ្ញុំ comment មិនក៏ប្លុកខ្ញុំចោល។ ចាបងមានបើកប្រហោងកាដៀវខួយស្ដៀវខាប់ទេខ្ញុំថាមេមត់ហ្នឹងមេមត់ក្រុមដីនេះវ៉ាន់ចូលស្តុកច្រើនណាស់នេះមានមីផងមានអឺ hot dog ផងមានអីផងបងអាប្តាយ បាទអូន។ បងមកបងជួយថតខ្ញុំ review អីវ៉ាន់តិចមើលនេះ។ បានគេខ្លះអូន។ ថ្ងៃនេះចូលច្រើនណាស់បងឥឡូវយើង review តរេនបងនេះ។ ចឹងហ៎? ចាឥឡូវបងថតថត ឥឡូវ តិចមក គេមកយកទូរស័ព្ទថត។ ចា អឺ ខ្ញុំធ្វើឥឡូវខ្ញុំធ្វើ អូនអង្គុយ ខ្ញុំធ្វើអង្គុយអត់ដឹងអីហ្នឹង ពេលបងថតទៅណៃបើកបីចឹងណា។ ចាចារាប់ផងបង។ អូនណា។ ចា។ និយាយថាតរេនថ្ងៃហ្នឹងចូលមកប៉ុន្មានគីឡូហើយតម្លៃមិនតាំងថ្ងៃហ្នឹង? អូនិយាយទៅថ្ងៃនេះត្រេនគឺអត់មានច្រើនទេបងអូនទាំងអស់គ្នាហ្នឹងឯងមានចូលមកតែ2គីឡូឯងចា។ 2គីឡូណាណា? ចា។ ចុះភ្ញៀវរបស់យើងកំងច្រើនអ្នកណា? អូនិយាយទៅទិញតាន់តាន់បើទិញអត់តាន់អត់មានអីញ៉ាំទេណាបងណាចា ចឹងហ៎? ត្រេននេះគឺត្រេនម៉ាន់ថង1គីឡូ15,000 ចឹងអូ ជ្រលក់ថ្នាំក្របតូច អូពិសាណាស់ណា។ ចាត្រេននេះគឺមានតិចគីឡូបងអូនកំងទាំងអស់គ្នាចាត្រេនបងប្អូនមើលខ្លាប់ធំធំបងអូនអើយចាអូយខ្លាប់ធំខ្លះអូយ អូទៅនោះអ ចា ត់ឌឿនយើងក៏សួរថាចេះចុះបើអូនបើយកមកពីណាវិញបើ? អើបើនេះបើនេះដាំនៅក្នុងពេញយើងឯណាបងណាចាបើដាំនៅមុខវាំងបង។ ចឹងហ៎តម្លៃប៉ុន្មានអូនតម្លៃប៉ុន្មាន? អឺ1គីឡូ8000បងយក10គីឡូទៅគិតតែ20000ឲ្យឯងបង។ ចឹងហ៎អូ ចាចាបងមើលសាច់ មើលសាច់បឺបងហើយអឺគ្រាប់បឺនឹងយើងហូបបានបងណាចា។ អូលយអូលយមែនទែនអូ លើវិញណាបងគ្រាប់ញ៉ាំអត់បានទេនាងខ្ញុំច្រឡំចាជំរាបសួរបងអូនទាំងអស់គ្នាอย่าเดือนមកម្ដងទៀតទេបងអូនណាចាអវ៉ាន់ថ្មីថ្មីបងអូនណាចាចាថ្ងៃនេះផងដែរយើងមានយើងមានត្រេនបងអូនណាចាយើងមានត្រេនចាចាយើងមានត្រេនណាម៉ាន់ថងបងអូនណាចា15,000 1គីឡូ15,000ចាជ្រលក់ថ្នាំក្របតូចបងអូនណាចា។ អូមីអូនដែរលក់ត្រេន ចាត្រេនខាងកំពង់ចាមបងអូនណាចាត្រេនមេមត់បងអូនណាចា។ អីត្រេនមេមត់ចុះបើអញនៅមេមត់ហ្នឹងឯងអញមិនតន់មានឃើញអាណាគេលក់អីផងត្រេនតាមតែប្រឡកសោះនេះចម្លែកមកអញ comment មួយសិនខ្ញុំនៅមេមត់ប៉ុន្តែមិនតន់មានទុរេនទុំទេ។ បងមានឆារីអូនឆារីដាច់ស្តុកអូនឆារីនៅក្តាប់ឡើយមួយខែទេបាទមានទុំញ៉ាំទៅណាចាចាបងមានបាយក្តាំងអត់បាយក្តាំងមានអូនបាយក្តាំងមានណាមកកញ្ចប់5000អូនយក10ក៏ទៅ10000ជូនទេប៉ុណ្ណាចាចាចាអឺធូរ៉េនអីគេហ្នឹងបងម្នាក់ស្អីគេសាវឌីខមមិនគេធូរ៉េនមេមត់គ្មានទេខាអូនបង admin បង admin ជួយប្លុកម្នាក់នេះចេញបង បងอย่าเดินใหญ่ណាอย่าเดินหอซีស្មោះត្រង់อย่าเดินសំតសុកទេបងណាចាអញ្ចឹងបើសិនជាបងអត់ពេញចិត្តជាមួយនឹងอย่าเดินបងកុំចូល comment បងណាចារួននៅរៀងខ្លួនបងចាចាបងចាតពាំងបាយជូរអូនមានពូជតពាំងបាយជូរអឺឆេរីហ្មងតពាំងបាយជូរឆេរីមានតែចុះស្តុកក្រោយទៅណាអស់ហើយចាបងមានតំពាំងបាយជូរក្រៀមតែមានអូនតំពាំងបាយជូរក្រៀមរបស់កាណាដាអូនណាចាដាក់តាមយន្តហោះមកចានៅអាមេរិកអូនទិញមកកំប៉ុង50ដុល្លារជាងទិញក្នុង page បងមកកំប៉ុង2រៀលអូនណា3000លុយខ្មែរចាអញ្ចឹងគិតកតុយ41អូនណាចា។ ហើយមើលមើលលែងឃើញចឹងសង្ស័យប្លុកអញចោលបាត់ហើយនេះថ្ងៃសង្ឃឹមចាំអញ chat ទៅ Telegram ទៀតហឹមចាំមើលថ្ងៃលក់បោកប្រាស់គេហ៎ជាសួរអូនអូនឯងលក់ត្រេនខាងមេមត់ហ្នឹងមែនហើយមិនខ្ញុំនៅមេមត់មិនអត់មានត្រេនលក់ហើយខ្ញុំ comment មិនក៏ប្លុកខ្ញុំចោល។ ចាអរគុណបងអូនទាំងអស់គ្នាណាអរគុណសម្រាប់ការចូលមើល live របស់យ៉ាឌឿនណាហើយអរគុណសម្រាប់ការកំងបងអូនណាចា bye bye អូយលក់ដែរអូយបាត់ live ភ្លាមភ្ញៀវ chat មកភ្លាមតាម Telegram ទៀតណា។ អូនឯងលក់ត្រេនខាងមេមត់ហ្នឹងមែន។ ហើយមិនខ្ញុំនៅមេមុតមិនអត់មានតរេលក់ហើយខ្ញុំ comment មិនក៏ប្លុកខ្ញុំចោល អ្នកមេមុត chat មក ណៃលក់តរេខាងមេមុតហ្នឹង ចាបងមានបើកប្រហោងកាដៀវខួយស្ដៀវខាប់ទេខ្ញុំថាមេមុតហ្នឹងមេមុតក្រុមដី មានបើកផោងកាឌៀវខួយស្ដាប់ពេលខ្ញុំ live អត់ខ្ញុំថាត្រេមេមុតមេមុតក្រុមដី តរេមកពីណាប្រាប់មកពីហ្នឹងទៅគ្មានអាណាគេថាអីទេគេជួយទិញអីប៉ុន្តែអាលក់បោកប្រាស់គេហ្នឹងគេចង់ចាំមកជីវិតខ្ញុំនៅមេមុតហេតុអីក៏អត់មានតរេ យីថាអញបោកប្រាស់ណាត់នេះហ្នឹងមួយមើលឥឡូវបើថ្ងៃខ្លាំងថ្ងៃមកមើលដល់ហាងមកមេមុតមិនមេមុតថ្ងៃមកមកមីឃើញក៏ធាត់សក់ក្រហម មើលថ្ងៃខ្លាំងថ្ងៃមកមើលដល់ហាងមកត្រេនមេមុតមិនមេមុតថ្ងៃមកថ្ងៃហក់មកមីកធាត់សក់ក្រហម អូឌីលអញទៀតហ៎ថ្ងៃជំរឿមកអញទៅជួឥឡូវហ្មងហ្មង ប៉ែតអឺអានេះ មិនថ្ងៃមិនហើយអញមកផ្ទះហើយមិនណាណាណាតរេនកំពង់ចាមណាមេមុតអញអ្នកម្ចាស់ការតរេនទាំងមូលអត់មានតរេនលក់ឯណាមិនថ្ងៃយកតរេនមកពីណាថ្ងៃប្រាក់ត្រង់មក វីអាន ហើយចឹងថ្ងៃឡាយប្រាប់មិញឡាយប្រាប់គេថាមិនដល់មកពីមេមុតមិនថ្ងៃនេះទៅមកពីណាមកពីនឹងមកមិនក៏មកមកឈើអញចាត់អញឲ្យបោកប្រហោងកាដៀវខួយហ៎នេះបោកកាដៀវខួយអញមានតិចយ៉ាស្ដាប់ហ៎ ខ្ញុំតរេនពូតែមួយតាវាទៅទៅប្រាប់ទៅណាបាទលោដាច់ ក្នុងឡាយខ្លាំងណាស់មកធ្វើស្លូតអញមុខថ្ងៃមិនញិនទេមុខថ្ងៃហ្នឹងមុខមិនញិនទេហើយបើមកពីណា បើពេញ មកពេញមានលក់មានផ្លែបើ បើអ្នកមាស មើលមើលមដូការីថ្ងៃទិញពីនេះមានថ្ងៃថាមដូការីថ្ងៃទៅហៅម៉េចលោកក្រោយប្រយ័ត្នណា អូយ ចាំចាំតិចហ្នឹងឲ្យឆ្លើយអញឆ្លើយអញអាគេខមមិនប្លុកគេចោលប្រយ័ត្នថ្ងៃចាអញហៅក្រសួងឲ្យចុះផលិតទួតផលិតអាហាររបស់ថ្ងៃលក់ហ្នឹងណា